សួស្តីបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និង YouTube ជាទីមេត្រីថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញអំពីការចងចាំរបស់ខ្ញុំកាលពីវ័យជំទង់នៅកន្លែងអបិយជំនឿមួយចំនួនដែលមាននៅក្នុងភូមិស្រុករបស់ខ្ញុំពិសេសរឿងដំបូងនេះគឺខ្ញុំនឹងធ្វើអំពីប្រវត្តិវត្តចាស់កាលពីដើមឡើយក៏ដូចជាកន្លងរហូតទៅជាង20ឆ្នាំនេះមានរឿងគួរឲ្យចាប់អារម្មណ៍និងភ័យខ្លាចទាំងមនុស្សចាស់និងក្មេងនៅក្នុងភូមិនិងអ្នករស់នៅក្នុងភូមិផ្សេងទៀតពេលឆ្លងកាត់ទីតាំងនេះម្ដងខ្ញុំសូមបញ្ជាក់ថាវីដេអូដែលខ្ញុំធ្វើឡើងនេះមានគោលបំណង3ទី1រំលឹកការចងចាំរបស់ខ្លួនឯងឡើងវិញនៅអ្វីដែលបានចាំបានទី2អាចធ្វើជាចំណេះដឹងគោលខ្លីៗអំពីភូមិកំណើតរបស់ខ្ញុំនិងទី3ធ្វើជាវប្បធម៌ចែករំលែកទៅដល់មនុស្សដែលចង់ដឹងអំពីរឿងជំនឿឬមានជំនឿទុកក្រាន់ជាការពិចារណាកំសាន្តលេងខ្ញុំនឹងដាក់បញ្ចូលសម្ដីរបស់អ្នកភូមិខ្លះបន្ថែមទៀតដើម្បីឲ្យបងប្អូនបានស្ដាប់បើទោះបីមិនមានភាពស៊ីជម្រៅតាមការចង់បានរបស់បងប្អូនអ្នកស្ដាប់ក៏ដោយការដំឡើងជាង100ឆ្នាំកន្លងមកតាមការដំណាលពីមនុស្សមួយចំនួនមកដល់បច្ចុប្បន្ននេះវត្តដែលអ្នកភូមិចាំបានជាប់មាត់សពថ្ងៃថាជាវត្តចាស់វត្តនេះមានបារមីពូកែឲ្យតែប្រសង់អង្គណាក៏ដោយឲ្យតែធ្វើជាចៅអធិការវត្តមិនយូរមិនឆាប់នោះទេនឹងត្រូវសគត់ដោយជិះមិនផុតឡើយការស្លាប់ប្រសង់នេះពេលពលរដ្ឋក្នុងភូមិមានការយល់ឃើញផ្សេងផ្សេងគ្នាអ្នកខ្លះយល់ថាវត្តចាស់នេះមានព្រាយបាត់បលាំងខ្លាំងពូកែអ្នកខ្លះថាវត្តចាស់នេះមានការតម្កល់លិង្គជីសូជាដើមអញ្ចឹងមិនអាចឲ្យប្រសង់ណាអញ្ចឹងប្រសង់ណាហ៊ានឡើងធ្វើជាចៅអធិការវត្តនោះនឹងស្លាប់តាមជំនឿគេអាយជំនឿដល់តើវាកន្លែងហ្នឹងរូបបិសាចជំនឿរកព្រាយបិសាចព្រាយកម្លាំងនៅហ្នឹងបាទបិសាចហ្នឹងវាមានអតិពលលើលោកលោកអញ្ចឹងអត់ឲ្យមានវត្តហ្នឹងអត់តម្រូវឲ្យមានតិកទេមានជាស្លាប់ឡើងធូរធំស្លាប់ធូរធំស្លាប់វត្តដាក់វត្តព្រីខ្លួងណាអញឃើញត្រាអញបានហ៊ានថាអញ្ចឹងត្រាឈើត្រាកាលហ្នឹងនៅវត្តពុលហើយទេរុះរើទៅបន្ត្រានគេប្រាប់ត្រាឈើត្រាយើងមិនឆ្លាក់ជាឈើអាចយកឈើឆ្លាក់ជាត្រាបាទដាក់វត្តព្រីខ្លួងគេថាកាលហ្នឹងអញសុំលិខិតពួករំដៅលោកសំមានសំលិខិតដើមមានចាក់ដើរនៅពីពីបានទេពីហេតុរហូតមកពីទីត្រង់នោះនោះសູ້តែគ្មានលិខិតធ្វើណាស់ឲ្យនៅទេអញសុំលិខិតធ្វើណាស់ទៅរៀននៅកំពង់ឆ្នាំងអានឹងកាលឆ្នាំណាពូឆ្នាំ60ជាងឆ្នាំ67នៅវត្ត7នេះសុំគុឈនសេលិខិតធ្វើដំណើរហ្នឹងទេទៅយកអត្រា
បោះអុយលើលិខិតហ្នឹងគាត់ត្រាព្រៃភ្លួងឯងមើលគាត់ព្រៃភ្លួងបានជួនឯងច្រឡំបោះថាចាស់អូអញ្ចឹងនិយាយថាវត្តហ្នឹងមកផ្លាស់ប្ដូរពីវត្តចាស់ទៅវត្ត7ហើយហើយអើផ្លាស់ប្ដូរហើយហើយអញចំណត់អញមិនទាន់វត្តចាស់ទេប៉ិនលឺចាស់ចាស់ថាមានត្រាថ្មីមួយថាថ្មីទៅធ្វើកាលពុទ្ធនេះបានស្អាតកដាហ្នឹងចោលសេថ្មីឡើងទៀតវត្តត្រាថ្មីត្រាដែកយំបោះវត្តពុំពលអឺណាស់វត្តពុំពលជួនច្រឡំត្រាយកត្រាឈើបោះត្រាឈើវធុំវធុំជាត្រាដែកតិចបាត់ឈើឆ្លៅលោកគ្រាពុទ្ធសាសនាលោកគ្រាបានសាសនាប៉ុណ្ណាកណ្ដាលសំខាន់វត្តឈ្មោះវត្តពតព្រៃភ្លងមកព្រៃភ្លងមានពហិរមានមានជពហិរគេមានមានស្រះស្រះរាល់ថ្ងៃហ្នឹងបាទថ្ងៃចេតដីមួយនៅមុខវិហារហ្នឹងហើយចេតដីនៅម្លិចស្រះស្រះហ្នឹងគេអាកាដៃសម័យកាយចោលបាទគេគុំអពួតហើយគុំកាយចោលវាកំថាកាយប៉ះគឺប្រហែលគឺមួយគឺពីរមកអ្នកកាយនេះគាត់គួរពោះលក្ខការបាត់អាកំនៅក្មេងវាគោវាអីវាដឹកអង្គមនេះគឺកំយើងហ្នឹងគាត់គួរពោះប៉ះពោះហ្នឹងក្រៅពីប្រសង់មិនអាចធ្វើជាចាក់អធិការវត្តបានវត្តនេះមានចេតិយមានព្រះវិហារដែលហ៊ុំព័ទ្ធទៅដោយដើមឈើធំធំខ្ពស់ខ្ពស់មានទាំងដើមស្វាយដើមឈើទាលពិសេសដើមស្វាយរុំព័ទ្ធទៅដោយដើមពោមនុស្សវ័យចាស់ពីមុនថាសបោទៅដោយខ្មោចលងណាស់លងបន្លាចមនុស្សអ្នកភូមិគ្រប់រូបភាពមិនថាពេលយប់ឬពេលថ្ងៃនោះទេឲ្យតែហ៊ាននៅទីនោះយូរឬក៏មុជទឹកម្នាក់ឯងឬឆ្លងកាត់នៅតាមផ្លូវនេះស្រះស្រះនឹងស្រះកាលនោះអញលោកខ្វែងមេឃលោកខ្វែងកោះមានណាហ៊ានជូលដឹកជូលដឹកកោះជូលលើទួលហៀនទួលហៀនបាទថ្ងៃនេះមានណាហ៊ានជូលដឹកអាចារ្យផុននៅក្មេងកាលនៅក្មេងគេនិយាយអាចារ្យផុនឈឺចង្អោបគឺនៅក្មេងនៅភូមិពោមកបន់ពីពួរមកដល់កន្លែងវត្តចាស់ឃើញដល់ស្វាយនឹងជាដូចដុំធ្វើចោលហ្នឹងបាទយាប៉ុលថាទៅវិញទៅបីដេញវត្តឲ្យសរិទ្ធវត្តក្បាច់គេជុំនឹងផ្លូវគាត់ទៅបីវិញនឹងវត្តហ្នឹងចាប៉ុនទៅឈឺដល់ងប់ចឹងទូដល់ស្វាយទទួលកាលពីដើមខ្លាំងអញ្ចឹងយីនិយាយថាចំមើលអេប៉ុនប៊ិនប៉ុនប៊ិនប៊ិនមួយនៅក្បាលពោមរកតាមក្បាលពោមដល់ហ្នឹងតែគេមិនគាត់និយាយថាគាត់ទៅអត់តាមកាលគេមនៅដល់ឡានក្បាលពោមហ្នឹងនិយាយនឹងគាត់តាមប៉ុនប៊ិនហ្នឹងមកដល់អាទូហៀហ្នឹងអាប្រឡាស្អិតយើងនៅពីខាងមុខទូហៀហ្នឹងគេថាឯងទៅមិនហួយផងចាប់ទៅផឹកទៅឡើងលើចំពោប្រយឡើងក្រុមលើចំពោក្រុមជឿលើចំពោបានលេងភ្លេងគេភ្លេងលេងបានចំវិញនៅមួយរយៈចុងក្រោយមកទៀតដោយសារតែវត្តចាស់នេះមិនអាចឲ្យប្រសង់ស្នាក់នៅឬធ្វើជាចៅអធិការវត្តបានដូចទៅនឹងវត្តផ្សេងទៀតក៏មានការរើផ្លាស់ទីតាំងវត្តនេះទៅបង្កើតវត្តថ្មីឈ្មោះថាវត្តពោធិអំពិល
មិននៅមិនឆ្ងាយពីវត្តចាស់នេះប្រហែលជា1គីឡូម៉ែត្រដោយបន្សល់ទុកឈ្មោះវត្តចាស់ចេតិយមួយដើមជាមួយដើមឈើធំធំមានផ្លែតាមរដូវកាលដូចដើមឈើផ្សេងឯទៀតដែរលុះមកដល់របបពលពតចូលមកដល់សម្ភារៈនិងវត្ថុតាងសាសនាស្ថិតមួយចំនួនស្ថិតនៅលើទីតាំងត្រូវបានពួកពលពតបំផ្លាញចោលអស់មិនថាចេតិយនោះទេសូម្បីតែដំបូកធំធំដែលគេធំធំពួកគេបានយកគ្រឿងចាក់មកឈូសឆាយគ្មានសល់គ្រាមួយនៅពេលដែលពលពតឈូសឆាយនោះបើតាមអ្នកភូមិម្នាក់ឃើញអត្រាក់ឃើញអាឈួយនេះប៉ះពុះអីហ៊ីងប៉ះហ៊ីងហ៊ីងនេះនៅអាពតប៉ុណ្ណឹងសរភ្លឹងភ្លឹងអញមកអង្គុយមើលមកអង្គុយមើលមកគូនេះឈ្មោះគេឈ្មោះដល់ក្រោមឈ្មោះដល់អាដំបងហ្នឹងទួលធំសួរតតែងអាទួលទួលដល់ស្វាយធំហ្នឹងមកគូមកចាំងមែនតិចអីគេអង្គុយដល់ស៊ីអាអ្នកគេអត្រាញ់អង្គុយដល់ស៊ីងប់ហ្នឹងអូកាប់ប៉ះហ៊ីងឯងហ៊ីងពុះពុះគេគេចូលពុះគេគេចូលពុះគេគេណៅប៉ណ្ណាគេចូលគេកាន់បកគេដាច់មកកង់អូឆ្កែគេហ្នឹងគេមិនហៅពុះគេហៅឆ្កែពុះមកគេយកមកដុតគេឯងចេះយើងនៅទូទូយើងនៅស្ទើស្ទើដែរយើងមិនគួយមើលគេមុខមុខតលេងហ៊ីងខ្លាំងប៉ុណ្ណេះឡើងប៉ុណ្ណឹងមកនៅមកគូនេះវាមកសោះលឹងប៉ុណ្ណឹងគេយកមកអាំងស៊ីបានមកថ្ងៃងប់អានឹងអពួតអពួតឬក៏កាប់បែកអពួតអពួតនឹងអពួតហ្នឹងមកតែពាំងហ្នឹងខៃទួលប៉ុណ្ណាណៃអូននេះដល់ពេលយើងមកចាត់ឋានគួរធ្វើដីនេះមិនឆ្លាក់ម៉ានអ្នកឆាំនេះឆៅដែរនេះឥឡូវហ្នឹងអត់ឡើងទីស្ថាននេះយើងឲ្យមកមកកាន់ដីឡើយហ្នឹងណាប៉ុន្តែឡើងមានពហិមានអីឃើញពហិចែកដីអីរនដើមពោដើមណោតនឹងប៉ុណ្ណាណៃដើមណោតតាទូចឡើងបាទឈ្មោះឈ្មោះកាយខ្ទេចមានសល់ឡៃដីតាស្រីនឹងដីទួលដីទួលទួលទួលវត្តចាស់ប៉ិនចក្រេកវត្តបើធ្វើបើសិនចក្រេកគេក៏អត់នៅបានដែរនឹងមិនចឹងបងលឺតេងគាត់និយាយដែរចក្រេកពីព្រោះគេគេនោះមិនបាននៅសាយដោយសារបរមីគេខ្លាំងបរមីវត្តហ្នឹងមកបរមីវត្តចាស់ហ្នឹងមកខ្លាំងមកហើយណាមួយលោកតាធំមកធំមកណាតាហ្នឹងខ្មៅក្រក់ធំមកសូងសូងក្រោយរំដោះឆ្នាំ79រយៈពេល20ឆ្នាំក្រោយមកទៀតទីទួលវត្តចាស់នៅសល់តែដើមឈើធំនិងស្រះទឹកចំនួន2គឺស្រះក្នុងនិងស្រះក្រៅហើយក្នុងពេល20ឆ្នាំកន្លងទៅនេះប្រជាពលរដ្ឋតែងតែឃើញមានភ្លើងហោះចូលដើមឈើធំធំជានិច្ចកាលជាហេតុធ្វើឲ្យពលរដ្ឋខ្លាចគ្រប់គ្រប់គ្នាប៉ុន្តែសប្តាហ៍ថ្ងៃនេះទីតាំងនេះគ្មានសល់អ្វីទៀតនោះទេដើមឈើត្រូវបានគេកាប់ចោលអស់ពេលមានការអភិវឌ្ឍធ្វើជាផ្លូវឆ្លងកាត់ទីតាំងនេះសប្តាហ៍ថ្ងៃខ្លាយជាស្រះទឹកធំមួយ
តែពេលគ្រឿងចាក់កាយដីគ្រានោះគេប្រទះឃើញមានកាក់និងសម្ភារៈជាច្រើនផ្សេងទៀតមាននៅក្នុងដីសពថ្ងៃនេះបើទោះបីទីតាំងវត្តចាស់នេះគ្មានសល់អ្វីជាសំអាងដល់មនុស្សជំនាន់ក្រោយក៏ពិតមែនក្តីប៉ុន្តែគ្មានអ្នកណាហ៊ានប្រមាថឬនិយាយបើកចំហនៅទីនោះទេដោយសាររយៈចុងក្រោយនេះមានពលរដ្ឋបានលង់ទឹកស្លាប់ក្នុងស្រះដល់ទៅ3នាក់ហើយនៅកន្លែងផ្សេងៗគ្នាហើយបើតាមអ្នកភូមិខ្លះថាអាចនឹងមានគេនឹងយកមនុស្សម្នាក់ទៀតមិនយូរមិនឆាប់នោះទេពាក់ព័ន្ធនឹងប្រវត្តិវត្តចាស់នេះបើតាមលោកជាតេងអតីតជាប្រសង់ធ្លាប់បានដើររៀនសូត្រនៅវត្តផ្សេងទៀតក្នុងខេត្តនិងក្រៅខេត្តបានប្រាប់ថាវត្តចាស់នេះមានឈ្មោះដើមជាវត្តព្រៃភ្លងដែលវត្តមានវត្តវត្តពីដើមនៅនឹងគេដាក់ឈ្មោះវត្តព្រៃភ្លងអូនៅឡើយដើមស្វាយវត្តព្រៃភ្លងហ្មងអាដើមស្វាយហ្នឹងទូលវិហារទូលវិហារអាគាត់គេនៅកន្លែងនេះហ្នឹងកន្លែងស្នាក់ការកណ្ដាប់ហ្នឹងបាទជួរហ្នឹងសឹកគាត់ទៅចាក់គាត់និយាយអញក៏មិនទៅប៉ុនចាក់គាត់និយាយបាទស្មោចតអិនស្មោចតាយើងហ្នឹងបន្តាំងវិហារដល់ឡាហើយអាវត្តហ្នឹងវាជំនឿពីដើមវាណាឡើងទៅគេងប់ឡើងទៅគេងប់អាវត្តហៅវត្តព្រៃភ្លងហ្នឹងគឺបាត់ចាក់មកហើយរុះរើវត្តនឹងទៅនៅទូវត្តនឹងនៅវត្តពលនឹងមកវត្តពលយើងសក់ថ្ងៃនឹងតើចិត្តឃើញស្រះមិនដល់កាលមិនស្រះគេនៅនឹងមានចិត្តដីមានអីចិត្តដីនៅដល់ដីកាលកុំដៃតមីវកាយចិត្តដីនៅបាទចិត្តដីដើមពោពាត់នឹងចំណុចនេះប្រជាពលរដ្ឋក្នុងភូមិក៏ដូចជាប្រជាពលរដ្ឋនៅភូមិផ្សេងទៀតអាចចាត់ទុកថាមិនបានដឹងឈ្មោះវត្តនេះទេពួកគាត់បានដឹងត្រឹមតែហៅវត្តព្រៃភ្លងថាជាវត្តចាស់តគ្នារហូតមកដល់សពថ្ងៃនេះបាទសូមអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនារហូតដល់ចប់ហើយនៅវីដេអូក្រោយខ្ញុំនឹងធ្វើអំពីប្រវត្តិនៅក្នុងភូមិខ្ញុំមួយចំនួនទៀតដែលអាចតែខ្ញុំចាំបានបាទសូមអរគុណ